កម្មបាទកម្មចដើរូបរាងចង្ដើអីបែរមុខតណាតណាអីយើងចេះអស់ហើយឥឡូវយើងនិយាយអំពីកម្មជន់ដើកម្មជន់ដើហ្នឹងសំខាន់ណាស់ប្រសិនបើយើងធ្វើចន្ដើហ្នឹងត្រូវទិសត្រូវអីអស់ហើយប៉ុន្តែកម្មមិនត្រូវកម្មមិនត្រូវហ្នឹងក៏វាមិនទាន់បានល្អដែរ 豪气面对万重浪。 តើកម្មចដើយ៉ាងម៉េចខ្នាតកម្មចដើនៅក្នុងក្បួនហុងស៊ុយកម្ពស់កម្មចដើខ្ពស់បំផុតគឺកម្ពស់ពីទឹកចំណែកបន្ទាកម្មកន្លែងដែលយើងជន់ហ្នឹងខ្នាតវាគឺ3ទឹកហើយប្រវែងកម្មអញ្ចឹងប្រវែងកម្មអញ្ចឹងគឺ1ម៉ែត្រ2ទឹកបើបងប្អូនធ្វើប្រវែងបានខ្លីជាង1ម៉ែត្រ2ទឹកគឺមិនត្រូវទេហើយបើយើងធ្វើវែងជាង1ម៉ែត្រ2ទឹកអានឹងវាទៅជាចណ្ដើសេដ្ឋីខុសហើយដូចចណ្ដើវត្តលោកចណ្ដើសាលាលោកអញ្ចឹងណាចណ្ដើវិហារអញ្ចឹងណាបាទយើងមើលវត្តយើងមើលទៅវាស្កឹមស្កាយហើយប៉ុន្តែលោកមានបច្ច័យណាមានលុយណាបានមកប្រមូលបរិស័ទមកធ្វើអស់លីលីលីនឹងយើងនិយាយអំពីកម្ពស់បាទកម្ពស់បាទកម្ពស់កម្មគឺពីទឹកយ៉ាងខ្ពស់ហើយខ្នាតទៅទឹងកន្លែងជន់បន្ទាវាគឺ3ទឹកនៅបើយើងធ្វើខ្ពស់ជាង2ទឹកគឺខូចហើយប៉ុន្តែបើទាបជាង2ទឹកបានឯបន្ទាវាតែយើងធ្វើហួសពី3ទឹកទៅវាទៅ3ទឹកកន្លះទៅ4ទឹកទៅវាលែងជាកម្មចដាហើយវាទៅជាថាសទៅវិញបាទថាសទៅវិញហើយចុះបើខុសថាសមិនកម្មមិននៅក្នុងក្បួនហុងស៊ុយបាទប្រកាន់ណាស់ពីរឿងកម្មចដើហ្នឹងបើសិនជាកម្មចដើនេះបាទយើងរាប់ទៅថាឃើញគូឃើញសេះគឺខុសគ្នាមិនកាលណាកម្មចដើឡើងអញ្ចឹងមកយើងថាចដើ L ចដើ L ដល់វាឡើងអញ្ចឹងទៅមកឡើងហ្នឹងគឺទៅចំនួនវាសេះបាទសេះ3កម្ម5កម្ម7កម្មអញ្ចឹងទៅហើយដល់ថាបាទដល់ថាហ្នឹងអាចថាមួយថាពីរអាហ្នឹងស្រេចបងប្អូនចូលចិត្តទេបាទបត់ចឹងទៅបាទបត់ឡើងចឹងទៅចំនួនកម្មបាទត្រូវសេះបាទ3 5 7 9 11អីចឹងទៅនៅពេលដែលយើងធ្វើត្រូវហើយប៉ុន្តែមានអាកម្មមួយណានោះបាទវាលើសពី3ទឹកវាលែងទៅជាកម្មហើយអាហ្នឹងវាទៅជាថាសវិញដល់ចឹងអាកម្មដែលយើងថាសេះហ្នឹងវាត្រូវដកមួយវាទៅជាគូអាហ្នឹងខុសគេហៅខុសដោយអចេតនាខុសដោយយើងអត់ដឹង។